ខ្ញុំនេះដែរនេះគឺផ្លេចហ្នឹងបាត់ឆ្នាំហ្នឹងនេះគឺបាននេះឯងនេះហ្នឹងនេះឯងប្រើថ្មហ្នឹងនេះគេថាវាចូលទៅថ្មដែរមែនណានេះគឺបាននេះឯងនេះហើយប្រើថ្មដែរអានេះថ្មនៅនេះយល់ទេនេះអាចមានកន្លែងសាកថ្មអានេះសរសៃប្រើថ្មជាមួយវានឹងស្មាមនេះមានថ្មនៅនេះស្អាតទេ Nên đợi thmo thì nên đợi một năm mai thì mới sinh ra chết.